សូមព្រះជាម្ចាស់ជាទៀនចាបានប្រកបដោយកងកោដោយព្រះពរព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះមកប្រែផែនដីនេះឲ្យទូបង្គំបានចាយបានចាយសូមអរគុណព្រះអង្គសូមអរគុណព្រះអង្គសូមអរទោសសូមអរទោសបាបបាបដល់ទូលបង្គំទូលបង្គំដោយទូលបង្គំទូលបង្គំបានអរទោសអរទោសដល់អ្នកដែលធ្វើខុសនឹងទូលបង្គំដែរសូមគំនាំទូលបង្គំទូលបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូលបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូលបង្គំបានឆ្អែតទូលបង្គំទូលសូមក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនអរគុណអរគុណព្រះជាម្ចាស់ញោមអីញោមមិនចង់និយាយថាហើយយើងនេះអរគុណព្រះជាម្ចាស់អរគុណព្រះជាម្ចាស់អរេចៃណោះតើទិញឲ្យកង់ទិញតែក្រុមហ្មាកង់កែវនេះខ្ញុំមានតែបងអានពេក